រឿងមុនស្នេហ៍នាងក្រមុំក៏ដាច់បុព្វថានៅក្នុងសមុទ្រធំមហាវិញមានកោះដាច់មួយពោពេញទៅដោយអាថ៌កំបាំងនិងទេវភាពមនុស្សសម័យបុរាណនិយាយថាមាននាងក្រមុំម្នាក់រស់នៅទីនោះបង្កប់ដោយអំណាចមន្តស្នេហ៍ដែលអាចចង់ចិត្តនរណាក៏បានតែគ្មាននរណាអាចឈានដល់នាងបានឡើយព្រោះមានការសាកល្បងដ៏អស្ចារ្យបីដែលនឹងបង្ហាញនៅក្នុងសាច់រឿងនេះឈុតឆាកទី1ក្មេងកំព្រានិងក្តីសុបិនសូរិយាក្មេងប្រុសកំព្រាមួយធំឡើងក្រោមការថែទាំរបស់ព្រះសង្ឃនៅតែម្នាក់ឯងគាត់មានចិត្តចង់ស្វែងរកជីវិតថ្មីព្រោះគាត់តែងតែស្ដាប់រឿងនៃកោះចាប់ក្រពើនិងនាងលាក់ពីចាស់រៀងរាល់យប់គាត់សុបិនឃើញស្ត្រីស្រស់ស្អាតស្រស់ស្រាយដែលហៅគាត់ទៅរកក្នុងចិត្តគាត់ប្រាថ្នាឲ្យមានថ្ងៃណាមួយបានជួបនាងពិតប្រាកដឈុតឆាកទី2ការធ្វើដំណើរការមួយព្រះគ្រងសមិទ្ធបានអនុញ្ញាតឲ្យសូរិយាធ្វើដំណើរឆ្លងសមុទ្រទៅរកកោះនោះគាត់បានកសាងទូកខ្នាតតូចមួយពីឈើព្រៃនិងចិញ្ចឹមចិត្តក្លាហានថ្ងៃនោះគាត់ចេញដំណើរដោយជីវិតពិតប្រាកដតែមួយតាំងពីព្រឹកដល់ល្ងាចអន្តែតលើសមុទ្រមួយទំនេរតែសំឡេងខ្យល់និងទឹកចំពោះមុខស្មារតីពោពេញដោយក្តីសង្ឃឹមនិងការអៀនខ្លាចព្យុះធំមកដល់ទូកតូចបាក់បែកសូរិយាអណ្ដែតដល់សិកទេជីជាឈុតឆាកទី3ជួបជាមួយផ្កាឈូកនិមិត្តនៅពេលនឹងលេចមាត់ទឹកមានផ្កាឈូកធំមួយអណ្ដែតមកជិតផ្កាឈូកនោះមានពន្លឺលេចលាន់ចេញពណ៌បៃតងផ្កាឈូកហើយដើមផ្កាចាប់យកកាយសូរិយាឡើងលើទឹកឆ្ពោះទៅកាន់ឆ្នេរកោះមួយពេលជិតដល់ឆ្នេរសូរិយាមើលឃើញព្រៃបៃតងស្រស់សំឡេងសត្វឆ្កែសាច់នៅលើកោះធ្វើឲ្យគាត់មានអារម្មណ៍ទាំងចម្ងល់ទាំងភ័យឈុតឆាកទី4សាកល្បងទី1ភ័យខ្លាចនៅពេលចូលក្នុងព្រៃជ្រៃមានសំឡេងអាថ៌កំបាំងសត្វព្រៃច្របូកច្របល់ខ្មោចព្រៃប្រឡាក់នៅក្នុងព្រលឹងព្រៃវាត្រូវការចិត្តឋានពិសេសសូរិយាបាននិយាយក្នុងចិត្តខ្ញុំមិនខ្លាចទេប្រសិនបើចិត្តខ្ញុំបរិសុទ្ធខ្មោចព្រៃនោះលងបាត់ទៅដូចពកឈុតឆាកទី5សាកល្បងទី2ស្នេហ៍คล้ายសូរិយាបន្តដើរចូលប្រហែលពាក់កណ្ដាលកោះមាននារីស្រស់ស្អាតរាប់សិបនាក់ចេញមកចម្រងចម្រើនទាំងអស់សូត្រសំឡេងស្រទន់ដូចភ្លេងអំពាវនាវឲ្យសូរិយាស្នេហាតែសូរិយាដឹងថាស្នេហ៍ពិតមិនមកពីការល្បួងតែឃើញនឹងស្ដាប់គាត់បដិសេធភ្លាមទោះចិត្តមានភាពសោកសៅឈុតឆាកទី5មួយសាកល្បងទី3ការលះបង់ជីវិតសូរិយាដើរចេញមកកន្លែងមួយមានស្ពានកែវស្រស់ស្អាតតែបាក់បែកចាប់ដើមព្រះអាទិត្យជិតលិចទឹកជ្រោយកាន់តែខ្លាំងគាត់សម្រេចចិត្តឆ្លងជំហានទី1ស្ពានក្រឡាប់ជំហានទី2ទឹកចាប់លើជើងជំហានទី3ទឹកលុបគាត់ទៅក្នុងសមុទ្រក្នុងចំណេញនោះសូរិយាបានអានបន្តខ្ញុំជឿជាក់លើព្រះស្នេហ៍ពិតតែងតែទទួលបានតាមភាពស្មោះត្រង់ឈុតឆាកទី7ជួបនាងសវណ្ណាលក្ខណ៍ពេលភ្ញាក់ឡើងសូរិយាបានឃើញនាងសវណ្ណាលក្ខណ៍កំពុងជំពប់ជើងគាត់សំឡេងរលំថ្លាសូរិយាអ្នកបានសង្គ្រោះខ្ញុំពន្លឺព្រះអាទិត្យលិចចោលនៅលើសក់នាងទឹកភ្នែកអំណរសាទពីភ្នែកនាងប្រាប់ថាជាតិមុនខ្ញុំត្រូវគេចង្វេតមុនទាំងស្រុងតែស្នេហ៍បរិសុទ្ធរបស់អ្នកបានអនុញ្ញាតឲ្យខ្ញុំរួចផុតឈុតឆាកទី8ជីវិតថ្មីលើកោះសូរិយានិងសវណ្ណាលក្ខណ៍សម្រេចចិត្តរស់នៅកោះនោះពួកគេដាំដំណាំកសាងស្រុកតូចទទួលមនុស្សល្អពីសមុទ្រមករស់នៅកោះចាប់ក្រពើត្រូវបានប្តូរឈ្មោះជាថ្មីកោះសូរិយាលក្ខណ៍ពេលយប់សូរិយានិងសវណ្ណាលក្ខណ៍កាន់ដៃគ្នានៅក្រោមព្រះច័ន្ទស្នេហ៍ពិតមិនអាចបំបែកដោយព្យុះសមុទ្រឬព្រៃប្រឡាយបញ្ចប់រឿងមុនស្នេហ៍នាងក្រមុំកោះដាច់คล้ายជារឿងនិទានជានិច្ចដែលជំនាន់ក្រោយនៅតែបន្តនិយាយអំពីស្នេហ៍ក្លាហានបរិសុទ្ធនិងមិនខ្លាចគ្រោះថ្នាក់រឿងមុនស្នេហ៍នាងក្រមុំកោះដាច់បុព្វថានៅក្នុងសមុទ្រធំមហាវិញមានកោះដាច់មួយពោពេញទៅដោយអាថ៌កំបាំងនិងទេវភាពមនុស្សសម័យបុរាណនិយាយថាមាននាងក្រមុំម្នាក់រស់នៅទីនោះបង្កប់ដោយអំណាចមន្តស្នេហ៍ដែលអាចចង់ចិត្តនរណាក៏បានតែគ្មាននរណាអាចឈានដល់នាងបានឡើយព្រោះមានការសាកល្បងដ៏អស្ចារ្យបីដែលនឹងបង្ហាញនៅក្នុងសាច់រឿងនេះឈុតឆាកទី1ក្មេងកំព្រានិងក្តីសុបិនសូរិយាក្មេងប្រុសកំព្រាមួយធំឡើងក្រោមការថែទាំរបស់ព្រះសង្ឃនៅតែម្នាក់ឯងគាត់មានចិត្តចង់ស្វែងរកជីវិតថ្មីព្រោះគាត់តែងតែស្ដាប់រឿងនៃកោះចាប់ក្រពើនិងនាងលាក់ពីចាស់
រៀងរាល់យប់គាត់សុបិនឃើញស្ត្រីស្រស់ស្អាតស្រស់ស្រាយដែលហៅគាត់ទៅរកក្នុងចិត្តគាត់ប្រាថ្នាឲ្យមានថ្ងៃណាមួយបានជួបនាងពិតប្រាកដឈុតឆាកទី2ការធ្វើដំណើរការមួយព្រះគ្រងសមិទ្ធបានអនុញ្ញាតឲ្យសុរិយាធ្វើដំណើរឆ្លងសមុទ្រទៅរកកោះនោះគាត់បានកសាងទូកខ្នាតតូចមួយពីឈើព្រៃនិងចិញ្ចឹមចិត្តក្លាហានថ្ងៃនោះគាត់ចេញដំណើរដោយជីវិតពិតប្រាកដតែមួយតាំងពីព្រឹកដល់ល្ងាចអន្តែតលើសមុទ្រមួយទំនេរតែសំឡេងខ្យល់និងទឹកចំពោះមុខស្មារតីពោពេញដោយក្តីសង្ឃឹមនិងការអៀនខ្លាចព្យុះធំមកដល់ទូកតូចបាក់បែកសូរិយាអណ្ដែតដល់សិកទេជីជាឈុតឆាកទី3ជួបជាមួយផ្កាឈូកនិមិត្តនៅពេលនឹងលេចមាត់ទឹកមានផ្កាឈូកធំមួយអណ្ដែតមកជិតផ្កាឈូកនោះមានពន្លឺលេចលាន់ចេញពណ៌បៃតងផ្កាឈូកហើយដើមផ្កាចាប់យកកាយសូរិយាឡើងលើទឹកឆ្ពោះទៅកាន់ឆ្នេរកោះមួយពេលជិតដល់ឆ្នេរសូរិយាមើលឃើញព្រៃបៃតងស្រស់សំឡេងសត្វឆ្កែសាច់នៅលើកោះធ្វើឲ្យគាត់មានអារម្មណ៍ទាំងចម្ងល់ទាំងភ័យឈុតឆាកទី4សាកល្បងទី1ភ័យខ្លាចនៅពេលចូលក្នុងព្រៃជ្រៃមានសំឡេងអាត់កំបាំងសត្វព្រៃច្របូកច្របល់ខ្មោចព្រៃប្រឡាក់នៅក្នុងព្រលឹងព្រៃវាត្រូវការចិត្តឋានពិសេសសូរិយាបាននិយាយក្នុងចិត្តខ្ញុំមិនខ្លាចទេប្រសិនបើចិត្តខ្ញុំបរិសុទ្ធខ្មោចព្រៃនោះលងបាត់ទៅដូចពកឈុតឆាកទី5សាកល្បងទី2ស្នេហ៍ខ្លែងខ្លាយសូរិយាបន្តដើរចូលប្រហែលពាក់កណ្ដាលកោះមាននារីស្រស់ស្អាតរាប់សិបនាក់ចេញមកចម្រងចម្រើនទាំងអស់សូត្រសំឡេងស្រទន់ដូចភ្លេងអំពាវនាវឲ្យសូរិយាស្នេហាតែសូរិយាដឹងថាស្នេហ៍ពិតមិនមកពីការល្បួងតែឃើញនឹងស្ដាប់គាត់បដិសេធភ្លាមទោះចិត្តមានភាពសោកសៅឈុតឆាកទី5មួយសាកល្បងទី3ការលះបង់ជីវិតសូរិយាដើរចេញមកកន្លែងមួយមានស្ពានកែវស្រស់ស្អាតតែបាក់បែកចាប់ដើមព្រះអាទិត្យជិតលិចទឹកជ្រោយកាន់តែខ្លាំងគាត់សម្រេចចិត្តឆ្លងជំហានទី1ស្ពានក្រឡាប់ជំហានទី2ទឹកចាប់លើជើងជំហានទី3ទឹកលុបគាត់ទៅក្នុងសមុទ្រក្នុងចំណេញនោះសូរិយាបានអានបន្តខ្ញុំជឿជាក់លើព្រះស្នេហ៍ពិតតែងតែទទួលបានតាមភាពស្មោះត្រង់ឈុតឆាកទី7ជួបនាងសវណ្ណាលក្ខណ៍ពេលភ្ញាក់ឡើងសូរិយាបានឃើញនាងសវណ្ណាលក្ខណ៍កំពុងជំពប់ជើងគាត់សំឡេងរលំថ្លាសូរិយាអ្នកបានសង្គ្រោះខ្ញុំពន្លឺព្រះអាទិត្យលេចចោលនៅលើសក់នាងទឹកភ្នែកអំណរសាត់ពីភ្នែកនាងប្រាប់ថាជាតិមុនខ្ញុំត្រូវគេចង្វេតមុនទាំងស្រុងតែស្នេហ៍បរិសុទ្ធរបស់អ្នកបានអនុញ្ញាតឲ្យខ្ញុំរួចផុតឈុតឆាកទី8ជីវិតថ្មីលើកោះសូរិយានិងសវណ្ណាលក្ខណ៍សម្រាប់ចិត្តរស់នៅកោះនោះពួកគេដាំដំណាំកសាងស្រុកតូចទទួលមនុស្សល្អពីសមុទ្រមករស់នៅកោះចាប់ក្រពើត្រូវបានប្តូរឈ្មោះជាថ្មីកោះសូរិយាលក្ខណ៍ពេលយប់សូរិយានិងសវណ្ណាលក្ខណ៍កាន់ដៃគ្នានៅក្រោមព្រះច័ន្ទស្នេហ៍ពិតមិនអាចបំបែកដោយព្យុះសមុទ្រឬព្រៃប្រឡាយបញ្ចប់រឿងមុនស្នេហ៍នាងក្រមុំកោះដាច់คล้ายជារឿងនិទានជានិច្ចដែលជំនាន់ក្រោយនៅតែបន្តនិយាយអំពីស្នេហ៍ក្លាហានបរិសុទ្ធនិងមិនខ្លាចគ្រោះថ្នាក់